តាមពិតចិនវាយគ្នាញាត់បញ្ចូលឡានផ្អើលនៅខណ្ឌ7មករារឿងទិញម៉ាសសោះសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកូដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យករណីអំពើហិង្សាដោយចេតនានិងករណីរំលោភលើទំនុកចិត្តរវាងជនជាតិចិនរវាងជនជាតិចិនវាយជនជាតិចិនដូចគ្នាញាត់ចូលឡានគឺដោយសារដណ្ដើមគ្នាទិញម៉ាសហេតុការណ៍នេះកាលពីថ្ងៃទី22ខែកុម្ភៈឆ្នាំ2020នៅមុខផ្ទះលេខ 23E0 ផ្លូវ111កែងនឹងផ្លូវ242ភូមិ2សង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញយោងតាមប្រភពព័ត៌មានបានឲ្យដឹងថាកាលពីខែមករាឆ្នាំ2020កន្លងទៅឈ្មោះប៉ែនស៊ីជិនរស់នៅប្រទេសចិនបានស្គាល់ឈ្មោះលីនសៀវដុងរស់នៅប្រទេសកម្ពុជាដោយស្គាល់គ្នាតាមឆាតលុះដល់ថ្ងៃទី7ខែកុម្ភៈឆ្នាំ2020ឈ្មោះប៉ែនស៊ីជិនបានឆាតតាក់ទងទៅឈ្មោះលីនសៀវដុងដើម្បីរកទិញម៉ាសចំនួន130,000ម៉ាសពេលតាក់ទងគ្នាហើយឈ្មោះលីនសៀវដុងបានប្រាប់ថាមានហើយពេលនោះអ្នកទិញម៉ាសបានផ្ញើប្រាក់ចូលលេខកងរបស់អ្នកទិញម៉ាសចំនួន 2,621,571 យន់ពេលវេលលុយហើយអ្នកលក់ម៉ាសបានសន្យាយកម៉ាសប្រគល់ឲ្យនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2020លុះដល់ថ្ងៃកំណត់ឈ្មោះលីនសៀវដុងបានផ្ញើម៉ាសឲ្យតែ100,000ម៉ាសប៉ុន្តែដោយការផ្ញើម៉ាសខុសការសន្យាទើបឈ្មោះប៉ែនស៊ីលៀនបានឡើងមកប្រទេសកម្ពុជានៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2020ដើម្បីជួបឈ្មោះលីនសៀវដុងពេលមកដល់ភ្នំពេញអ្នកទាំងពីរបានជួបគ្នាហើយឈ្មោះប៉ែនស៊ីជៀនបានទារយកប្រាក់វិញតែគ្មានប្រាក់ឲ្យវិញទើបអ្នកទិញម៉ាសត្រឡប់ទៅនាការ2វិញហើយបានប្រាប់រឿងរ៉ាវទៅឲ្យមិត្តភ័ក្តិនៅទីនោះឲ្យបានដឹងក្រោយពេលបានដឹងហើយជនជាតិចិន3នាក់បានមករកជួបអ្នកលក់ម៉ាសនោះពេលបានជួបហើយក៏វាយចាប់រុញចូលរថយន្តហើយបើករថយន្តចេញតែត្រូវកម្លាំងល្បាតរបស់នគរបាលប៉ោះបឹងប្រលិតឃើញហើយក៏ដេញខ្វាត់បានរថយន្តនៅចំណុចរវងមូលគួចកណុងស្ថិតនៅក្នុងសង្កាត់ស្រះចោខណ្ឌដូនពេញហើយបញ្ជូនមកកាន់អធិការដ្ឋាននគរបាលខណ្ឌ7មករាតែម្ដងប្រតិបត្តិការនេះឃាត់ខ្លួនជនសង្ស័យបាន5នាក់មួយឈ្មោះលិនសៀវដុងភេទប្រុសអាយុ39ឆ្នាំជនជាតិចិនមុខរបរអាជីវករករណីរំលោភលើទំនុកចិត្ត2ឈ្មោះប៉ែនស៊ីជៀនភេទប្រុសអាយុ21ឆ្នាំជនជាតិចិនមុខរបរនិស្សិតនិងបុគ្គលិកក្រុមហ៊ុនករណីហិង្សាដោយចេតនា3ឈ្មោះកៅស៊ីពេងភេទប្រុសអាយុ29ឆ្នាំជនជាតិចិនមុខរបរចំនួនធ្វើផ្លូវករណីហិង្សាដោយចេតនា4ឈ្មោះហៃហ្គែនស៊ីនភេទប្រុសអាយុ31ឆ្នាំជនជាតិចិនមុខរបរបើកបររថយន្តករណីហិង្សាដោយចេតនា5ឈ្មោះណាថេនភេទប្រុសអាយុ28ឆ្នាំជនជាតិចិនករណីហិង្សាដោយចេតនាសមត្ថកិច្ចដកហូតបានរថយន្តម៉ាក Long Cruiser មួយគ្រឿងពាក់ស្លាកលេខភ្នំពេញ 2BD885 រថយន្តម៉ាក Proof ពណ៌សមួយគ្រឿងរថយន្តម៉ាក Alpha មួយគ្រឿងពាក់ស្លាកលេខ 2BD6767 ជនសង្ស័យកំពុងឃាត់ខ្លួននៅអធិការដ្ឋាននគរបាលខណ្ឌ7មករាដើម្បីកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញចាត់ការបន្តតាមនីតិវិធីច្បាប់សហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកូដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ។